ង្គការ Easy Reader សម្ពោធដាក់ឲ្យប្រើប្រាស់អាគារទីចាត់ការសាលាបឋមសិក្សាសំរោងឃុំពូស្រុកកំពង់លែងអាគារទីចាត់ការមួយខ្នងនៅសាលាបឋមសិក្សាសំរោងឃុំពូស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងជាអំណោយរបស់អង្គការ Easy Reader មកពីប្រទេសបារាំងត្រូវបានសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការកាលពីថ្ងៃទី30ខែតុលាឆ្នាំ2022ក្រោមអធិបតីភាពលោក Philip ប្រធានអង្គការ Easy Reader ប្រទេសបារាំងនិងលោកប៊ុតសបាយប្រធានក្រុមប្រឹក្សាគុំពូលោកប៊ុតសបាយប្រធានក្រុមប្រឹក្សាគុំពូនិងលោកជុំពិសិដ្ឋនាយកសាលាបឋមសិក្សាសំរោងបានឲ្យដឹងថាអង្គការ Easy Reader គឺជាអង្គការមួយដែលតែងតែបានគ្រប់គ្រងលើវិស័យអប់រំនៅក្នុងមូលដ្ឋានរបស់គុំពូដូចជាការផ្តល់អាហារពេលព្រឹកដល់កុមារនៅក្នុងសាលានិងអាគារសម្រាប់សិស្សទទួលទានអាហារក្រៅពីនេះតែងតែបានជួយផ្គត់ផ្គង់អំណោយជាសម្ភារៈសិក្សាដល់សិស្សនៅទីនេះដែលធ្វើឲ្យសាលាបឋមសិក្សាមួយនេះកាន់តែមានការរីកចម្រើនជាបន្តបន្ទាប់នេះជាសមិទ្ធផលថ្មីនៃសាលាបឋមសិក្សាសំរោងនិងជាមូលដ្ឋានធនធានដ៏មានសារៈសំខាន់សម្រាប់ផ្ដល់ឲ្យសិស្សានុសិស្សលោកគ្រូអ្នកគ្រូដើម្បីផ្ដល់នូវសេវាអប់រំប្រកបដោយគុណភាពនិងប្រសិទ្ធភាពនៃទូនាទីសំខាន់ក្នុងការបណ្ដុះបណ្ដាលបំពេញបន្ថែមដល់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានមានការអភិវឌ្ឍចំណេះដឹងប្រកបដោយធនធានល្អប្រសើរបន្ថែមទៀតលោក Philip ប្រធានអង្គការ Easy Reader ប្រទេសបារាំងបានឲ្យដឹងថាអង្គការឬសមាគមរបស់លោកគឺជាក្រុមមួយដែលបានមូលនិធិពីការចូលរួមរបស់ប្រជាជនដែលរស់នៅប្រទេសបារាំងដែលបានគាំងគចូលរួមសម្រាប់ការកសាងនិងអភិវឌ្ឍធនធានមនុស្សដែលនៅតំបន់ដាច់ស្រយាលលោក Philip បានឲ្យដឹងទៀតថាមូលហេតុដែលលោកសម្រេចចិត្តនាំយកថវិកាមកកសាងហេដ្ឋារចនាសម្ព័ន្ធវិស័យអប់រំនៅសាលាបឋមសិក្សាពូនេះដោយពិនិត្យឃើញអំពីភាពចាំបាច់និងតម្រូវការរបស់សិស្សានុសិស្សនិងលោកគ្រូអ្នកគ្រូក្នុងការចូលរួមលើកកម្ពស់ធនធានមនុស្សនៅតំបន់នេះឲ្យកាន់តែប្រសើរឡើងសមិទ្ធផលថ្មីនេះពេលនេះមិនមែនជាលើកទី1នោះទេដែលក្រុមការងាររបស់លោកបានជួយនៅសាលាបឋមសិក្សាសម្រាប់នេះលោកសំណូមពរឲ្យយកចិត្តទុកដាក់ថែរក្សាអាគារទីចាត់ការនិងសមិទ្ធផលនានាឲ្យបានសមស្របនិងទទួលបាននូវសុភមង្គលដើម្បីប្រើប្រាស់ជាឧត្តមប្រយោជន៍សម្រាប់កុមារគ្រប់រូបដើម្បីទទួលបានការអប់រំមានគុណភាពប្រកបដោយសមធម៌អាគារទីចាត់ការសាលាបឋមសិក្សាសំរោងដែលបានដាក់សម្ពោធនាពេលនេះមានទទឹង5កណ្ដាក់សញ្ញា9ម៉ែត្រនិងបណ្ដោយប្រវែង6កណ្ដាក់សញ្ញា9ម៉ែត្រចំណាយទឹកប្រាក់អស់ជាង5000ដុល្លារនៅក្នុងឱកាសនោះអង្គការ Easy Reader បានចែកអំណោយជាសម្ភារៈសិក្សានិងនំដល់សិស្សានុសិស្សដែលបានចូលរួមផងដែរ